ថ្ងៃនេះយើងមកមើលពីវិធីធ្វើតឡូងបំពងហត់ដកតានីតែឆ្ងាញ់កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗគ្រឿងផ្សំសម្រាប់ធ្វើតឡូងហត់ដករបស់យើងមានដូចជាតឡូងបារាំង2និងហត់ដក
ពងហត់ដករបស់យើងបានឆ្អិនរួចរាល់ហើយ